ជួយថតឡងទូចទៅងស់នេះពីថតឡងជីវិតដូចហោះហោះគួយទៅទៅទៅអានមកទៅអានមកទៅញ៉ាំញ៉ាំដាក់រិចណោះអីខូចអើអាមក4ណាទីបាន10ផ្ដាច់សំមិញកាលសំរាប់ដែរសំមិញច្រើនក្រណោះនេះមកចុះហេអត់ថត់បៃថត់ទៅដែរបងស្វាយវានៅទៅចុងឈើហើយអូចាក់អញឡងចាប់ទៅជិះទៅមកគេអើយដល់មកដល់គេអើយសាក់ទៅនិយាយទៅខ្ញុំវ៉ោថាថ្មនឹងគេบ่ได้บ่ใช่ๆเดี๋ยวบีมอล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 ទៅណាបាទស្រុកខ្លួនទៅដាក់ប៉ាលុយបាទទៅយ៉ាងណាបាត់ចូលខ្លួនមកចូលខ្លួនមកអរបានបាវលីអរមានទៀតមកអរតែទៅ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 ទេតែថតថតតអត់ទេស្អដេញមកមិនខុសសុំកាមេរ៉ាខ្ញុំទៅចង់ដេញកាមេរ៉ាខ្ញុំទៅស៊ូមព្រៀងចុះទៅខ្ញុំត្រូវទៅចូលតាមវាកឹបនោះណាទៅមកទឹកស្រះនោះទៅនេះដៅវាហើយមិនខ្លួនចោលអីคงจะได้หนักบูแล้วมั้งนะเรไรเรียกอะไรกูอ่ะได้ไรได้ยายดองเลย